បាទសួស្តីបាទ fan fan អ្នកលេង Free Fire ទាំងអស់គ្នាថ្ងៃនេះខ្ញុំមាននៅវិធីសាស្ត្រយកកាតដូរឈ្មោះហើយឆាប់បានហើយរហ័សទាន់ចិត្តសម្រាប់អ្នកដែលចង់ដូរឈ្មោះភ្លាមភ្លាមដោយមិនបាច់ចំណាយពេជ្រនឹងហើយកុំភ្លេចតាមដានទស្សនាវីដេអូនេះពីដើមដល់ចប់OK ដើម្បីនឹងឈានដល់ចំណុចមួយហ្នឹងបងប្អូនកុំភ្លេចជួយចុច Subscribe Channel ម្នាក់មួយផងណាហ្នឹងហើយដើម្បីខ្ញុំបាទមានកម្លាំងចិត្តនឹងហើយធ្វើការអឺចែករំលែកវីដេអូចំណេះដឹងពី Free Fire ឲ្យបងប្អូនទស្សនាតទៀត OK តោះគឺខ្ញុំមកប្រាប់បងប្អូនច្បាស់ច្បាស់តែម្ដងបាទដោយសារខ្ញុំអត់ចេះលាក់លៀមដូចគេបាទហ្នឹងហើយខ្ញុំអត់ចេះថតវីដេអូកបេកបត់ដូចគេទេហ្នឹងហើយកុំភ្លេចតាមដានទាំងអស់គ្នាOK let's go ដំបូងឡើយបងប្អូនត្រូវចុចទៅរក friend មួយមកបាទ OK រកមិត្តភ័ក្តិឬក៏រកមិត្តភ័ក្តិណាដែលជាមិត្តភ័ក្តិដែលជិតស្និទ្ធបំផុតបាទបងប្អូនចុចចូលនឹងមកបងប្អូនទៅទិញកាដូផ្ញើទៅឲ្យទៅបាទហ្នឹងហើយទិញកាដូផ្ញើទៅឲ្យហើយបងប្អូនបាច់ចាំប្រើជាមួយនឹងឯនេះប្រើជាមួយនឹងពេជ្រទេអញ្ចឹងឬក៏diamond ទេបងប្អូនត្រូវប្រើជាមួយនឹងនេះប្រើជាមួយនឹងលុយវិញហ្នឹងហើយបងប្អូនប្រើជាមួយនឹងលុយនេះឧទាហរណ៍បងប្អូនធ្វើការទិញហើយផ្ញើទៅបាទ OK អញ្ចឹងយើងធ្វើការទិញផ្ញើឥឡូវខ្ញុំត្រូវឲ្យសត្វមួយនេះហើយសត្វឬក៏រូបដែលបងប្អូនចង់ផ្ញើនេះOK តោះឥឡូវយើងទៅមើលសត្វមួយនេះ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 អញ្ចឹងដោយសារកាដូគេវាមានអាកាដូនឹងច្រើនហើយអញ្ចឹងយើងឲ្យធ្វើការចូលទៅរកឲ្យកាដូថ្មីបាទដើម្បីផ្ញើទៅឲ្យ friend យើង OK តើឥឡូវយើងចូលទៅចុចទៅទិញអាសត្វហ្នឹងទៅសាច់អាសត្វដែលចំណាយកាក់កុំចំណាយពេជ្រហ្នឹងហើយទិញចំណាយកាក់នេះទិញអានេះអានេះវាតម្លៃប៉ុន្មាន10000អញ្ចឹងឯងអញ្ចឹងពេជ្រអេយើងមាននឹងរហូតដល់ច្រើនដែរអញ្ចឹង OK យើងធ្វើការទិញហ្នឹងទៅអញ្ចឹងសត្វមួយ10000សត្វអីក៏ដោយគឺ10000ទាំងអស់អញ្ចឹងតើឥឡូវយើងកុំឲ្យខាត់ពេលយើងចូលទៅទាំងអស់គ្នាតែម្ដងហើយ Free Fire បានបញ្ជាក់ទៀតដោយសារហើយយើងមានហើយជាមួយអធិស្ឋានដោយសារខាងនោះគេមានហើយអាសត្វហ្នឹងហើយអញ្ចឹងគឺគេមិនបង្ហាញអាសត្វហ្នឹងទៅទេអាសត្វណាដែលគេមិនមានគឺគេបង្ហាញអញ្ចឹងឧទាហរណ៍សត្វទាំងអស់នេះគេមានហើយហើយគេអត់គេមានហើយហើយអញ្ចឹងនៅសល់ពីរសត្វនេះគេអត់មានទេអញ្ចឹងទៅការហើយទិញអាសត្វនឹងផ្ញើទៅនេះបងប្អូនទិញអាសត្វនឹងផ្ញើទៅនេះផ្ញើទៅOK ផ្ញើទៅហើយពេលនេះហើយមិត្តភក្តិយើងបើកមើលខ្លួនឯងទៅOK តមកយើងឯចូលមកមើល And you'll get កន្លែង frostbite. ឯយើងអេតទៅថាយើងដាក់បេះដូងជាមួយដើម្បីយើងឯបានឯអាហ្នឹងនេះនេះនេះគេអត់ឃើញវាឡើងអត់ឃើញវាឡើងអត់បើសិនជាគ្នាយើងជារួមអាត្រង់ចំណុចហ្នឹងយើងត្រូវផ្ញើឲ្យគ្នាទៅវិញទៅមកឧទាហរណ៍ខ្ញុំផ្ញើមួយទៀតអញ្ចឹងយើងផ្ញើទៅជាផ្ញើទៅផ្ញើសត្វអីក៏បានដែរផ្ញើឲ្យច្រើនទៅវានឹងឡើងហើយដោយយើងមិនបាច់ធ្វើការលេងអីច្រើនដើមច្រើននេះហ្នឹងហើយគឺយើងផ្ញើយកផ្ញើយកតែម្ដងគឺយើងមិនបាច់ចាំលេងអីច្រើនទេនេះគេអត់ជាងគេផ្ញើទៅនេះផ្ញើសត្វពីរហ្នឹងទៅឲ្យអញ្ចឹងហ្នឹងហើយតោះឥឡូវយើងទៅមើលទៀតមកបងប្អូនទៅមើលកន្លែងមិញមកវាឡើងទៀតអត់ងាយគេវាឡើងទេគឺវាឡើងទៀតអត់ជាងគឺងាយងាយទេបងប្អូនសម្រាប់អ្នកដែលចង់យកហើយកាត់ដូរឈ្មោះលឿនរហ័សទាន់ចិត្តនឹងអាចដូរឈ្មោះភ្លាមភ្លាមបងប្អូនអាចទស្សនាវីដេអូហ្នឹងពីដើមដល់ចប់OK bye bye ជួបគ្នានៅវីដេអូក្រោយទៀតជាមួយខ្ញុំបាទវិស្នា Gaming OK bye bye.